អូយលើកទី1ឲ្យបងប្អូនឆែកថៅពណ៌ខៀវតោះអត់សាច់ជាមួយនឹងខ្ញុំណាតែឆែកថៅហ្នឹងសាច់ពណ៌អ្វីដែរខាងក្នុងមិនដឹងថាយកទៅចំអិនមុខម្ហូបអ្វីទេបងអើយដល់ពេលដកហើយអញ្ចឹងក៏ដកទៅក៏ប៉ុន្តែនាងខ្ញុំអត់បានចំអិនមុខម្ហូបតាក់ទងឆែកថៅហ្នឹងទេណាបងគឺនាងខ្ញុំចំអិនចាឆ្អឹងគោខូឡាទីនរសជាតិតៅហ៊ូតោះទស្សនាជាមួយនាងខ្ញុំណាថាការធ្វើរបស់នាងខ្ញុំដូចបងដែរទេខ្មងគោកន្ទុយគោនាងខ្ញុំទិញមកពីផ្សារហ្នឹងណាចំនួន73គីឡូបងប្អូននាងខ្ញុំលាងទឹកវាឲ្យស្អាតណាហើយបាននាងខ្ញុំទៅកាត់ល្ហុងហ្នឹងនាងខ្ញុំរើសយកខ្ចីលាងទឹកល្ហុងហ្នឹងឲ្យស្អាតកាត់កំត្រាំវារយៈពេល10នាទីដើម្បីឲ្យវាងាយផុយបងប្អូនបន្ទាប់មកស្លឹកក្រូចគល់ជ័យវ៉ាន់ស៊ុយស្លឹកខ្ទឹមស្រាសរងាស់វាត្រឹមតែនាងខ្ញុំ40នាទីបងប្អូនគឺចេញខ្លាញ់អស់ហើយដោយសារតែនាងខ្ញុំបានកាត់ជាមួយល្ហុងណាធ្វើទឹកចំហុយចាប៊ីចេងចំនួនកន្លះស្ព្រាបាយក្រូចឆ្មា1វែកតៅហ៊ូ2ស្ព្រាបាយពេញទឹកដោះគោខាប់ចំនួន2ស្ព្រាបាយស្ករសចំនួនចាកាច់ស្ព្រាទឹកត្រី1ស្ព្រាមកប្រេងអយស្ទ័រចំនួន1ចុងស្ព្រារួចហើយដាក់ជាមួយនឹងទឹកត្រីកោះកុងចំនួន3ស្ព្រាយកវាទៅស្រោចឆ្អឹងគោដែលយើងចំហុយព្រមគ្នាតែម្ដងណាបងប្អូនណាហើយនៅពេលដែលក្តៅស្រោចខ្ទឹមបំពងស្លឹកខ្ទឹមបងប្អូនអត់មានដាក់អីទៀតទេគឺរសជាតិល្មមឆ្ងាញ់តុនអត់មានជាតិខ្លាញ់ហូបទៅសុខភាពសុវត្ថិភាពជូនគ្រួសាររបស់បងប្អូនសាក់របស់បានណាទិញខ្នាយទន្សាយ1ថែម1 promotion ពិសេសណាមិនធ្លាប់មានទេហើយចំនួនមានកំណត់ម៉ាក់ទាំងអស់គ្នាលឿនឡើងបញ្ជាសូមបងប្អូនពិនិត្យមើលប្រអប់ខ្នាយផងណាមុននឹងទិញប្រយ័ត្នប៉ះរបស់ខ្លាំងសម្រាប់សាច់ខ្នាយធ្វើពី Memory Foam 100%សាច់ខ្នាយឡើងទន់ត្រជាក់ជួយឲ្យ baby គេងលក់ស្រួលណាចំពោះខ្នាយមានរន្ធតូចដើម្បីឲ្យខ្យល់ចេញចូលណាអញ្ចឹងនៅពេលដែល baby គេងអត់ឲ្យបែកញើសក្បាលទេសាច់ខ្នាយមានរង្វង់មូលកណ្ដាលជួយថែរក្សាក្បាលកូនហ្នឹងឲ្យមូលខ្លឹមបានល្អទៀតខ្នាយទន្សាយនេះស្អាតណាស់បងប្អូនរុះរាន់ឡើងណានៅស្ទាក់ស្ទើរអីទៀតទាន់មាន promotion 1ថែម1ហេអូយលើកទី1ឲ្យបងប្អូនឆែកថៅពណ៌ខៀវតោះអត់សាច់ជាមួយនឹងខ្ញុំណាតែឆែកថៅហ្នឹងសាច់ពណ៌អ្វីដែរខាងក្នុងមិនដឹងថាយកទៅចំអិនមុខម្ហូបអ្វីទេបងអើយដល់ពេលដកហើយអញ្ចឹងក៏ដកទៅក៏ប៉ុន្តែនាងខ្ញុំអត់បានចំអិនមុខម្ហូបតាក់ទងឆែកថៅហ្នឹងទេណាបងគឺនាងខ្ញុំចំអិនចាឆ្អឹងគោខូឡាទីនរសជាតិតៅហ៊ូតោះទស្សនាជាមួយនាងខ្ញុំណាថាការធ្វើរបស់នាងខ្ញុំដូចបងដែរទេខ្មងគោកន្ទុយគោនាងខ្ញុំទិញមកពីផ្សារហ្នឹងណាចំនួន73គីឡូបងប្អូននាងខ្ញុំលាងទឹកវាឲ្យស្អាតណាហើយបាននាងខ្ញុំទៅកាត់ល្ហុងហ្នឹងនាងខ្ញុំរើសយកខ្ចីលាងទឹកល្ហុងហ្នឹងឲ្យស្អាតកាត់កំត្រាំវារយៈពេល10នាទីដើម្បីឲ្យវាងាយផុយបងប្អូនបន្ទាប់មកស្លឹកក្រូចគល់ជ័យវ៉ាន់ស៊ុយស្លឹកខ្ទឹមស្រាសរងាស់វាត្រឹមតែនាងខ្ញុំ40នាទីបងប្អូនគឺចេញខ្លាញ់អស់ហើយដោយសារតែនាងខ្ញុំបានកាត់ជាមួយល្ហុងណាធ្វើទឹកចំហុយចាប៊ីចេងចំនួនកន្លះស្ព្រាបាយក្រូចឆ្មា1វែកតៅហ៊ូ2ស្ព្រាបាយពេញទឹកដោះគោខាប់ចំនួន2ស្ព្រាបាយស្ករសចំនួនចាកាច់ស្ព្រាទឹកត្រី1ស្ព្រាមកប្រេងអយស្ទ័រចំនួន1ចុងស្ព្រារួចហើយដាក់ជាមួយនឹងទឹកត្រីកោះកុងចំនួន3ស្ព្រាយកវាទៅស្រោចឆ្អឹងគោដែលយើងចំហុយព្រមគ្នាតែម្ដងណាបងប្អូនណាហើយនៅពេលដែលក្តៅស្រោចខ្ទឹមបំពងស្លឹកខ្ទឹមបងប្អូនអត់មានដាក់អីទៀតទេគឺរសជាតិល្មមឆ្ងាញ់តុនអត់មានជាតិខ្លាញ់ហូបទៅសុខភាពសុវត្ថិភាពជូនគ្រួសាររបស់បងប្អូនសាក់របស់បានណាទិញខ្នាយទន្សាយ1ថែម1 promotion ពិសេសណាមិនធ្លាប់មានទេហើយចំនួនមានកំណត់ម៉ាក់ទាំងអស់គ្នាលឿនឡើងបញ្ជាសូមបងប្អូនពិនិត្យមើលប្រអប់ខ្នាយផងណាមុននឹងទិញប្រយ័ត្នប៉ះរបស់ខ្លាំងសម្រាប់សាច់ខ្នាយធ្វើពី Memory Foam 100%សាច់ខ្នាយឡើងទន់ត្រជាក់ជួយឲ្យ baby គេងលក់ស្រួលណាចំពោះខ្នាយមានរន្ធតូចដើម្បីឲ្យខ្យល់ចេញចូលណាអញ្ចឹងនៅពេលដែល baby គេងអត់ឲ្យបែកញើសក្បាលទេសាច់ខ្នាយមានរង្វង់មូលកណ្ដាលជួយថែរក្សាក្បាលកូនហ្នឹងឲ្យមូលខ្លឹមបានល្អទៀតខ្នាយទន្សាយនេះស្អាតណាស់បងប្អូនរុះរាន់ឡើងណានៅស្ទាក់ស្ទើរអីទៀតទាន់មាន promotion 1ថែម1ហេ